សូមអនុញ្ញាតលំអរកាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់នៅលើបណ្ដាញសង្គម YouTube បាទដែរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាតែងតែនិយមនឹងការលេងឆ្នោតវៀតណាមបាទបាទសូមស្វាគមន៍មកកាន់ Channel គ្រូជ័យ02បាទថ្ងៃនេះ Channel របស់យើងខ្ញុំក៏បានរៀបចំនៅតម្រុយលេខឆ្នោតវៀតណាមចុះច្បារឆត់ឆត់ 100% ដូចជាសពម្ដងសម្រាប់យកមកធ្វើការចាយជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាម្ដងទៀតហើយបាទសម្រាប់ចាយជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណែនទាំងអស់គ្នាបាននាថ្ងៃទី31ខែ1ឆ្នាំ2022នេះបាទហើយសម្រាប់តម្រុយទាំងអស់ដែលខាងបងប្អូនចាយជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាអាចជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណែនទាំងអស់គ្នាមានឱកាសចេញចំនួន2ពេលតែម្ដងបាទគឺតាមពេលល្ងាចហើយនិងពេលយប់បាទសម្រាប់លទ្ធផលចេញពេលល្ងាចគឺម៉ោង 4:30 នាទីហើយនិងលទ្ធផលចេញពេលយប់គឺម៉ោង 6:30 នាទីបាទហើយសម្រាប់លេខទាំងអស់នេះគឺសុទ្ធសឹងតែជាលេខដែលច្បាស់ច្បាស់បាទឆុតឆុតឡឡដែលខាងបងប្អូនធ្វើការវិភាគដើម្បីយកមកធ្វើការចាយជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទហើយបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទសាលាយើងពេញចិត្តនៅលេខឬមកក៏ខ្ទង់មែនណាអាចជ្រើសរើសយកទៅធ្វើការចាក់លេងផ្សោសំណែងក៏ដូចចូលតាមផ្សោសំណែងទាំងអស់គ្នាបានដោយហ្វ្រីហ្វ្រីតែម្ដងគឺខាងបងប្អូនមិនតម្រូវពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបងប្រាប់ដើម្បីទីលេខឬមកក៏បងប្រាប់ជាថ្លៃខែនោះទេបាទគឺចាយជូនដោយមិនយកលុយតែម្ដងបាទហើយសម្រាប់តម្រុយនេះបន្តិចទៀតនេះបាទសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចត្រៀមបាច់ត្រៀមសៀវភៅដើម្បីចាំកត់ត្រានៅតម្រុយនៃខាងបងប្អូនធ្វើការចាយជូនដើម្បីយកទៅធ្វើការចាក់លេងផ្សោសំណែនទាំងអស់គ្នាបាទមុននឹងឈានទៅដល់ការតម្រុយនេះបន្តិចទៀតនេះគេមកក៏សូមបង្វែររំពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទទៅធ្វើការបាទទស្សនាលទ្ធផលឆ្នោតវៀតណាមអាធិបជាមួយនឹងតម្រុយតែខាងបងប្អូនធ្វើការចាយជូនទៅកាន់លេខសមាជិករបស់ឆានែលយើងខ្ញុំកាលពីម្សិលមិញជាមុនសិនបាទគេថាសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលជាសមាជិករបស់ Channel ខ្ញុំកាលពីម្សិលមិញខាង Channel គ្រូជ័យ02ខ្ញុំបាទក៏បានចាយជូននូវតម្រុយលេខឆ្នោតវៀតណាមចុះច្បាស់បាទឆុតឆុត 100% សង្ឃឹមចូលជារៀងរាល់ថ្ងៃទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលជាសមាជិកបាទសម្រាប់យកទៅធ្វើការបុកផ្សោសំណែងគេមកបាទគឺនេះម៉ោង 1:30 នាទីរសៀលបាទសម្រាប់ថ្ងៃទី30ខែ1ឆ្នាំ2022បាទកាលពីម្សិលមិញនេះបាទគេថាសម្រាប់តម្រុយដែលខាងបងប្អូនចាយជូនសម្រាប់លេខចុច2ខ្ទង់ប៉ា A ហើយនៅប៉ា H បាទគេមកបានចាយជូននូវតម្រុយលេខឆ្នោតវៀតណាមចុះច្បាស់ចំនួន2គ្រាប់បាទសម្រាប់គ្រាប់ទី1គឺលេខ7កត់ហើយនិងគ្រាប់ទី2បាទគឺលេខ0702បាទគេថាឥឡូវនេះលទ្ធផលឆ្នោតវៀតណាមបានចេញបាទសម្រាប់ប៉ា A ម៉ោង 1:30 នាទីរសៀលបាទលេខចុច2ខ្ទង់គឺចូល7កត់ត្រង់តែម្ដងដល់ឡាយប៉ា H វិញបាទប៉ា H គឺចូល02ត្រង់ផងដែរបាទគេថាសម្រាប់លេខរបស់សមាជិករបស់ឆ្នៃឲ្យខ្ញុំកាលពីម្សិលមិញសម្រាប់លេខចុច2ខ្ទង់បាទគឺហេងហេងខ្លាំងមែនតើបាទចូលទាំង2ប៉ុស្តិ៍តែម្ដងបាទហើយបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាចង់ជួយជាសមាជិករបស់ឆ្នៃឲ្យខ្ញុំបាទខាងបងនៅតែបន្តរើសជារៀងរាល់ថ្ងៃបាទឯក្រន់តែពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់គឺមកនៅប្រាំពីរលក្ខខណ្ឌដើម្បីជួយជាសមាជិករបស់ឆ្នៃឲ្យខ្ញុំដែលមិនបាច់បងប្រាក់តែម្ដងឥឡូវនេះយើងក្រឡេកមកមើលបាទសម្រាប់តម្រុយលេខធំបីខ្ទង់ប៉ោហកាពីម្សិលមិញវិញបាទគេថាសម្រាប់តម្រុយលេខធំបីខ្ទង់ប៉ោហកាពីម្សិលមិញគេបានបានឲ្យបងម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទដូចជាសមាជិកបាទធ្វើការចាក់ផ្សងសំណែងលេខបាទគឺលេខ465បាទគឺលេខ465បាទគេថាឡូនីលទ្ធផលឆ្នោតវៀតណាមបានចេញបាទសម្រាប់លេខធំបីខ្ទង់ប៉ោហម៉ោង 1:30 នាទីរសៀលបាទគឺចូល465ត្រង់តែម្ដងបាទឃើញថាសម្រាប់លេខរបស់សមាជិករបស់ឆ្នៃខ្ញុំកាលពីម្សិលមិញទាំងលេខតូចហើយនិងលេខធំបាទចូលគ្រប់ប៉ុស្តិ៍គ្រប់ខ្នងដូចគ្នាបាទហើយបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាចង់ជួយជាសមាជិករបស់ឆ្នៃខ្ញុំបាទសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចធ្វើការតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ខ្ញុំបានប្រាប់ពីលក្ខខណ្ឌដើម្បីជួយជាសមាជិករបស់ឆ្នៃខ្ញុំដោយមិនបាច់បង់ប្រាក់តែម្ដងបាទគេថាសម្រាប់លេខសមាជិកក៏ដូចជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបានទស្សនារួចមកហើយបាទសម្រាប់លេខសមាជិកគឺមានលេខពិសេសច្បាស់ច្បាស់ឆុតឆុត 100% បាទសម្រាប់ចាយជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលជាសមាជិកសម្រាប់យកទៅធ្វើការបុកផ្សោសំណែងគេមកជារៀងរាល់ថ្ងៃតែម្ដងបាទហើយសម្រាប់លេខទាំងអស់នេះគេមកក៏សូមបញ្ជាក់បាទគឺចាយជូនដោយមិនយកប្រាក់ទេបាទបាទគេថាលុយនេះក៏មកពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គម YouTube បាទពួកគាត់តន្ទឹងរង់ចាំបាទសម្រាប់តម្រុយថ្ងៃនេះយោបាទខ្ញុំបាននឹងមកធ្វើការចាយជូននៅពេលឡើយនេះតែម្ដងប
បាទកញ្ចាសសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គម សម្រាប់ចៃជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណែនទាំងអស់គ្នាបានដោយហ្វ្រីហ្វ្រីតែម្ដងបាទហើយសម្រាប់តម្រុយដែលខាងពលមានចៃជូនដូចជាសំមួយដងគឺមានដូចជាលេខ 2 ខ្ទង់បាទហើយសម្រាប់លេខទាំងអស់នេះបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទស្រឡាញ់និងពេញចិត្តនៅលេខមួយណាអាចជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណែនទាំងអស់គ្នាបានដោយហ្វ្រីហ្វ្រីតែម្ដងបាទខ្ញុំតែឡូនេះក៏មកខាតពេលវេលាយូរយើងចូលមកកាន់បាទសម្រាប់តម្រុយលេខទី 2 ខ្ទង់ប៉ាបេសដេហើយនៅប៉ហោថ្ងៃនេះបាទខ្ញុំតែសម្រាប់តម្រុយលេខ 2 ខ្ទង់ថ្ងៃនេះគឺមកក៏មានលេខពិសេសពិសេសច្បាស់
បាទធ្វើការចាក់ផ្សងសំឡេងនៅលេខបាក់កលេខ 73 បាក់កលេខ43បាក់កលេខ43បើហៅចំណែកក្របទី3ថ្ងៃនេះវិញគឺបាទក៏មាននៅលេខពិសេសពិសេសច្បាស់ច្បាស់ដើម្បីយកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទខ្ញុំចាស់សម្រាប់ក្របទី3ថ្ងៃនេះគឺបាទពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គម YouTube បាទសាឡាញ់ខ្ញុំពេញចិត្តនឹងក្រុមមែនណាបាទជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំឡេងទាំងអស់គ្នាបាទនៅ បន្តមកពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការแชร์ឬមួយក៏ចុចជាវឲ្យបើកសញ្ញារំកណ្ដឹង បាទចូលជាសមាជិករបស់ឆានែលខ្ញុំដែលមិនបាច់បងប្រាក់តែម្ដងបាទខ្ញុំតែសម្រាប់លេខសមាជិកក៏ដូចជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទទស្សនាជារៀងរាល់ថ្ងៃរួចមកហើយបាទសម្រាប់លេខសមាជិកគឺមាននៅលេខពិសេសពិសេសច្បាស់ច្បាស់ឆុតឆុតមកហើយភាគរយនៅកម្មពលម៉ែធ្វើការវិភាគដើម្បីយកមកធ្វើការចាយជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលជាសមាជិករបស់ឆានែលខ្ញុំសម្រាប់យកទៅធ្វើការបុកផ្សងសំណែ
ហើយចំពោះគ្រប់ជំរាបសួរទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គម បាក់កខ្តងចាត់សិបអូបាក់កខ្តងចាត់សិបអូគឺជាខ្តងដែលច្បាស់ច្បាស់បាទឆាត់ឆាត់ឡឡតែម្ដងសម្រាប់ថ្ងៃនេះបាទហើយចំណែកខ្តងទី2ថ្ងៃនេះវិញគឺមកកមានខ្តងពិសេសពិសេសច្បាស់ច្បាស់ដើម្បីយកមកធ្វើការចាយជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាផងដែរបាទសម្រាប់ខ្តងទី2ថ្ងៃនេះគឺមករកពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទធ្វើការអបសងសំណែនៅខ្តង បាក់កខ្តងមកភ័យអូបាក់កខ្តងមកភ័យអូទាំងពីរខ្តងនេះបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទស្លាញ់នឹងបញ្ចិត្តនៅខ្តងម្នាក់បាទជ្រើសរើសយកទៅធ្វើការអូលេងផ្សងសំណែនទាំងអស់គ្នាបានដេហ្វ្រីហ្វ្រីចម្ដងបាក់គេតឡនេះក៏មកខាតពេលវេលាយូរយូរចូលមកកាន់បាទសម្រាប់តម្រុយលេខធំបាក់ខ្តងថ្ងៃនេះវិញបាក់គេតសម្រាប់តម្រុយលេខធំបាក់ខ្តងថ្ងៃនេះគឺបាទក៏មានលេខពិសេសពិសេសច្បាស់ច្បាស់ដើម្បី
អរគុណចាស់សម្រាប់តម្រៃលេខធំបៃខ្ទង់ស្នេហ៍គឺមកដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលទស្សនានៅលើបណ្ដាញសង្គមYouTube បាទធ្វើការចាក់ផ្សងសំឡេងរលេងបាទកាលេខ 500 សម្រាប់ថ្ងៃនេះបាទសាឡាញឹងពេញចិត្តនៅលើរមកកតំមែបាទជ្រើសរើសយកទៅធ្វើការចាក់លេខផ្សងសំឡេងក៏ដោយយកតែផ្សងសំឡេងទាំងអស់គ្នាបាទដែលហ្វ្រីហ្វ្រីចម្រងបាទគេមកក៏សូមជួយប៉ុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទយកទៅធ្វើការចាក់ផ្សងសំឡេងត្រូវហេងហេងទាំងអស់គ្នាបាទគេមកសូមមនីយាលមនកាយគោរពនឹងជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយនៅថ្ងៃស្អែកជាបន្តទៀត